ែនឆ្ងាយសន្លឹង គេមើលមើលពីចម្ងាយ ដូចព្រៃមួយដុំសែនឆ្ងាយសន្លឹង ពេលចូលទៅដល់ ពេលចូលទៅដល់ នៅសងខាងផ្លូវមានផ្ទះរួចជួររមិច នៅខាង ខាងខាងផ្លូវមានផ្ទះរត់ជួររមែង សហគមន៍នេះ សហគមន៍នេះ មានមានហេដ្ឋារចនាសម្ព័ន្ធជាច្រើនដូចជា មានហេដ្ឋារចនាសម្ព័ន្ធជាច្រើនដូចជា ផ្លូវថ្នល់ ផ្លូវថ្នល់ ស្ពានប្រឡាយ ស្ពានប្រឡាយ ទឹកខ្វាត់ខ្វែង ទឹកខ្វាត់ខ្វែង លូបងហូរទឹក លូបងហូរទឹក សាលារៀន សាលារៀន ដល់សុខភាព មណ្ឌលសុខភាព សាលាឃុំ សាលាឃុំ សារសម្រាប់បម្រើសេចក្តីត្រូវការ សារសម្រាប់បម្រើសេចក្តី ដែលត្រូវការ របស់ប្រជាជន របស់ប្រជាជន អ្នកដឹកនាំអ្នកដឹកនាំហាត់ថាបាននីមួយនីមួយ អ្នក ដឹកនាំស្ថាប័ននីមួយៗ សតតែជាមនុស្សស្នេហាជាតិស្អាតស្អំ